ឥឡូវចាយចាយអឺមិនមកបាញ់មក QR ខ្ញុំហ្មងមកដោយសារតែទូរស័ព្ទគាត់ខូចបាត់ហើយហ្នឹង អឺឲ្យបាញ់តាមណាបើខ្ញុំ អឺចាំខ្ញុំហៅលេខឲ្យចាយខ្ញុំសង្សារគាត់ទេអត់អីទេ03ដង450 236 ហើយតែបើសង្សារនេះក៏មិនមិនចេញឲ្យហ្មងទៅហ្នឹងអាប៉យ ខ្ញុំអត់លុយដែរហ្នឹងចាយខ្ញុំអត់ទាន់ខ្ញុំអត់ទាន់បើកប្រាក់ខែផងចាក់គេអត់ទាន់បើក ខ្ញុំជឿទេលេងសើចទេទេការងារអីអាប៉យវាតែមកចៃលុយខ្ញុំ50រៀល គាត់បាត់ទូរស័ព្ទចាគាត់បាត់ទូរស័ព្ទខ្ញុំអត់ដឹងដែរហ្នឹងគាត់បាត់គាត់ថាមកជួបខ្ញុំគាត់បាត់ទូរស័ព្ទហើយខ្ញុំអត់លុយដែរហ្នឹងការងារខ្ញុំអត់ទាន់បើកប្រាក់ខែហ្នឹងបើសិនរោងចក្របើកប្រាក់ខែខ្ញុំឲ្យគាត់បាត់ហើយ ហើយខ្ញុំសុំជួបវាតិចខ្ញុំមិនមិននេះទៅគាត់ជាមួយគ្នាណាខ្ញុំអាប៉យខ្ញុំមិនសូវទេ ឡូបង អញសួរឯងឯងจะពាក់លុយគេក៏មិនឯងមកធ្វើសើអីដែរហ៎ មានទេទូរស័ព្ទខ្ញុំបាត់ ឯងឃើញឯងតំទេសុំលុយបងឯងសំថ្ងៃទេឯងមីប្រាប់សំហ្នឹង ហ្នឹងទេសុំក៏ខ្វះលុយ ឯងក៏ដល់ថ្នាក់អត់មានលុយទិញទូរស័ព្ទ បង អត់មានលុយទិញទូរស័ព្ទឯងតែទិញទូរស័ព្ទឯងយល់ឯង ទូរស័ព្ទវាបាត់ ឥឡូវនៅកន្លែងទិញទូរស័ព្ទមែន បាទហ្នឹងហើយនៅជាមួយសង្សារខ្ញុំ ឯងវេទនាណាឯង បាទបងបាទ អត់ខ្ញុំកូនមកចឹង 03ដង450 236ចា គាត់មាន Telegram ទេលេខលេខគាត់ខ្ញុំ Telegram ខ្ញុំ Telegram ជាមួយស្រួលជាង ចាំឲ្យ ចាចាចាំខ្ញុំចាំខ្ញុំឆាតទៅចា